ជម្រាបសួរបងប្អូនទាំងអស់គ្នាចានេះគឺជាការថ្លឹងមឿនចាពីខាងខ្ញុំអឺនៅស្រុកជីក្រែងខេត្តសៀមរាបចាដាក់មឿនខាងសហគមន៍ចាគឺខ្ញុំថ្ងៃនេះគឺខ្ញុំចាប់4ក្បាលចាថ្លឹងមើលចង់ដឹងថាអាយុមឿនមួយខែ25ថ្ងៃនេះវាបានប្រមាណគីឡូខ្លះគឺអានេះបាន1គីឡូមួយខាំហើយចាអានេះគឺមួយក្បាលថ្លឹងមើលគឺខ្ញុំចាប់4ក្បាលចាថ្លឹងមើលចាំមើលខាងខ្ញុំគឺនៅខាងស្រុកក្រែងខាងខេត្តសៀមរាបចានេះគឺបាន8ខាំត្រឹមចាគឺវាមានចរោះវាមានធំវាមានទូចមាន8ខាំមាន1គីឡូ1ខាំអានេះគឺ9ខាំត្រឹមចាំមើលអាមួយនេះទៀតអាមួយនេះរាងធ្ងន់បានប៉ុន្មានគីឡូអាហ្នឹងគឺបានជាក់ស្ដែងគឺ1គីឡូ1គីឡូ3ខាំត្រឹមចាគឺមានខាងខ្ញុំគឺចិញ្ចឹមនៅខាងស្រុកជីក្រែងខេត្តសៀមរាបចាមានសហគមន៍ចាគឺដាក់ចំណីតាមស្តង់ដាតាមខាងបងខាងសហគមន៍គាត់បរៀនពយល់ណែនាំប្រាប់ចាគឺមានគឺធំលឿនមែនតែនចាបាន1ខែ25ថ្ងៃហើយចាគឺជាក់ស្ដែងចាគឺមិនខ្ញុំនៅខាងស្រុកក្រែងខេត្តសៀមរាបចាភូមិគឺភូមិតាពើ2ចានេះគឺទេសភាពពេលយប់